អនុញ្ញាតជម្រាបសួរនិងសុស្ដីបងប្អូនទាំងអស់គ្នាពិសេសបងប្អូនទី12ត្រឡប់ជួបគ្នាសារជាថ្មីនៅក្នុងវីដេអូបង្ហាញអំពីគម្រោងវិញ្ញាសាត្រៀមប្រឡងបាក់ឌុបស្រមម្ដងទៀតអាចជិះមកខុសគឺខុសមក អ <ул> ន no, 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 ុញ្ញាតជម្រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាទទួលជួបគ្នាសាជាថ្មីនៅក្នុងគណៈវិធិស្វែងសិក្សាពីចំណាយជួបជាមួយលោកគ្រូឈ្មោះច ой សារ៉ាសិនជាគ្រូបង្រៀនមុខវិជ្ជាផ្នែកវិទ្យាសាស្ត្រនិងបរិស្ថានមកពីវិទ្យាល័យព្រះសិស្សវັດនៅក្នុងគណៈវិធិសាលារៀនចំណត្ថ្មៃហើយថ្ងៃនេះដែរយើងនឹងជួបគ្នានៅក្នុងវីដេអូដែលបង្ហាញអំពីគម្រោងវិញ្ញាសាត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាទនៅក្នុងមុខវិជ្ជាផ្នែកវិទ្យាសាស្ត្រនិងបរិស្ថាន ហើយជាជីវីដៅនៃគំរងវិទ្យាសាស្ត្រទី4ដែលលោកគ្រូបានរៀបចំមកបង្ហាញបងប្អូនទាំងអស់គ្នាលោកគ្រូកថាបងប្អូនទាំងអស់គ្នាកំពុងតែត្រៀមខ្លួនសម្រាប់បាទតទៅជាមួយនឹងការស្វែងរកនៅវីដេអូមួយណាដែលជាវីដេអូដែលបង្ហាញអំពីបញ្ញត្តិខ្លឹមសារមេរៀនសំខាន់ៗតទៅជាមួយនឹងមុខវិជ្ជារបស់យើងកំពុងតែត្រៀមប្រឡងពិសេសបងប្អូនដែលកំពុងតែសិក្សានឹងជឿរកនៅជឿរើសយកនៅផ្នែកវិទ្យាសាស្ត្រសង្គមសម្រាប់ការប្រឡងនៅថ្ងៃខាងមុខបាទ ហើយខាងនេះដែរលោកគ្រូបានលើកយកនៅជំពូកទី4តាក់ទងជាមួយនឹងបញ្ហាបរិស្ថាននៅលើពិភពលោកនៅក្នុងមេរៀនទី1តាក់ទងជាមួយនឹងវត្តជីវៈភូគព្ភគីមីមកបង្ហាញបងប្អូនទាំងអស់គ្នាបាទហើយនៅក្នុងវីដេអូមួយនេះគឺជាប្រភេទវីដេអូដែលលោកគ្រូចម្រាញ់យកសំណួរដែលគេថានឹងត្រៀមបាទនឹងខាងមុខនឹងចេញប្រឡងនៅសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិមកបង្ហាញបងប្អូនទាំងអស់គ្នាផងដែរដូច្នេះឥឡូវយើងក៏រីកទៅមើលកម្រងសំណួរដែលលោកគ្រូបានរៀបចំជូនបង តែក្នុងវីដេអូមីនេះលោកគ្រូលើកយក5សំណួរមកបង្ហាញបងប្អូនទាំងអស់គ្នាដែលសំណួរទី1យើងសួរថាដោយម្េចដែលហៅថាវត្តជីវៈភពកົບគីមីហើយនឹងពន្យល់អំពីវត្តនៃជីវៈភពកົບគីមីបង្ហាញបងប្អូនទាំងអស់គ្នាសំណួរទី2តើអុកស៊ីសែនជួយអ្វីខ្លះដល់ភពផែនដីតើយើងអាចរកឃើញវត្តមានអុកស៊ីសែននៅកន្លែងណាខ្លះនៃភពផែនដីរបស់យើងសំណួរទី3ចូលពន្យល់អំពីវត្តអុកស៊ីសែននៅក្នុងមណ្ឌលជីវៈនៃភពផែនដីសំណួរទី4តើយើងអាចរកឃើញ Uh, carbon ក៏ដូចជាវត្ត carbon នៅកន្លែងណាខ្លះនៃភពផានដែរបស់យើងនឹងសំណួរចុងក្រោយដោយម្ដេចដែលហៅថាវត្តទឹកចូលពន្យល់អំពីដំណើរការនៃនៃវត្តទឹកបាទដូច្នេះយើងមាន5សំណួរមកបង្ហាញបងប្អូនទាំងអស់គ្នា ឥឡូវបងប្អូនអោកគ្នាសង្កេតទៅមើលរសំណួរ1 1ដែលលោកគ្រូនឹងបង្ហាញបងប្អូនទាំងអស់គ្នាឲ្យបងប្អូនទាំងអស់គ្នា completes <coughs> ចូលរួមឆ្លើយរសំណួរឲ្យលោកគ្រូបានលើកយកក៏ដូចជាតុនសម្រាប់ការត្រៀមប្រឡងក៏ដូចជាសរសេរយកនៅចម្លើយហើយនឹងផ្ទមតបចម្លើយទាំងអស់គ្នាផងដែរឥឡូវយើងចូលមកដល់សំណួរទី1យើងសួរថាដោយម្លេចណែហៅថាវត្តជីវៈភូគព្គគីមីហើយនឹងបញ្យល់អំពីវត្តជីវៈភូគព្គគីមីផងដែរវត្តជីវៈភូគព្គគីមីគឺជាវត្ត ពបត Akhni ស្គាល់វត្តទេមែនទេអឺវត្តដូចជាងដមានន័យថាវត្តហ្នឹងមានន័យថាវត្តគឺជាដំណើរនៃវលជុំដែលយើងហៅថា cycle មានន័យថាដំណើរវលជុំបាទអញ្ចឹងវត្តជាវៈភုកកុបគីមីគឺជាវត្តនៃធិតគីមីដែលមានទំនាក់ទំនងទៅនឹងភិវៈមានជីវិតនិងភិវៈអត់ជីវិតនៃបរិស្ថាននិយាយដល់ហៅថាតាតូវជាមួយនឹង ចំណំនណ្ះដំណងជាមួយនឹងភិវៈមានជីវិតអីគេខ្លះជាភិវៈមានជីវិតនៅលើភពផែនដីរបស់យើងយើងក៏ជាមនុស្សម្នាក់មានន័យថាយើងក៏ជាភិវៈមួយដែរនៅក្នុងចំណោមភិវៈផ្សេងៗនៅលើភពផែនដីរបស់យើងដែលភិវៈមានជីវិតមានន័យគេខ្លះមានមនុស្សសัตว์និងរុក្ខជាតិចំណែកឯភិវៈគ្មានជីវិតនៃបរិស្ថានរបស់យើងមានន័យគេតឹកដីភ្លើងខ្យល់ពន្លឺអីជាដើមនោះហើយសត្វតែជាភិវៈមាន អាកគ្នាជីវិតអញ្ចឹងភិវៈមានជីវិតនិងភិវៈអជីវិតគឺមានតំណាក់តំណងគ្នាយ៉ាងជិតស្និទ្ធมันអាចកាត់ផ្តាច់ពីគ្នាបានទេដូច្នេះនេះគឺជានយមន័យនៃវត្តជីវៈភូគុកគីមីណាបានយល់ឲ្យកាន់តែច្បាស់អំពីវាមុននឹងឈានទៅដល់ការបោសស្រាយរាល់វត្តនីមួយៗនៅក្នុងមេរៀននៃជីវៈភូគុកគីមីនេះឯងបាទឥឡូវយើងក alé កមើលអំពីវត្តនៃជីវៈភូគុកគីមីវិញម្ដង តែគេសុខថាតើវត្តនៃជីវៈភូកគីមីមានអីគេខ្លះអញ្ចឹងវត្តជីវៈភូកគីមីមានដូចជាទីមួយតាតឹងជាមួយនឹងវត្តតឹកមានវត្តផូស្វ័រតាបោនវត្តអាសូតវត្តអុកស៊ីសែនជាដើមនឹងមានលេចថានៅលើភពផែនដីរបស់យើងឲ្យតែជាទំនាក់ទំនងរវាងភពមានជីវិតនិងភពអត់ជីវិតគឺវាសតតែជាវត្តនៃជីវៈភូកគីមីដែលមាននៅលើភពផែនដីរបស់យើងហើយចំណែកឯវត្តនៃធាត ទាំងអស់នេះទាំងអស់នេះមានអីគេអីដែលលោកគ្រូបានបកស្រាយបងប្អូនរបស់គ្នាលើអេក្រង់នេះឯងគឺមានទឹក ফস ฟ័រកាបោនអអាសូតអុកស៊ីសែនជាដើមហ្នឹងវត្តនៃធាតុទាំងអស់ហ្នឹងគឺវាស្ថិតនៅក្នុងវត្តនៃអ៊ូស្មាន1ឬក៏វត្តនៃកំទីកំកំណំ1ហើយវត្តខ្លះទៀតអាចមានទាំងអ៊ូស្មានហើយនិងកំទីកំកំណំផងដែរបាទនេះគឺចិត្តតងជាមួយនឹងវត្តនីមួយៗចំណាយឯវត្តអ៊ូស្មានមានន័យថាធាតុដែលធ្វើចលនាទៅបាយអាកាសឬក៏កន្លែងស្តុក នេះសំខាន់គឺដីហើយនិងកំទីកំណោចឹងប្រវត្តិនេះគ្រានេះថាវត្តអូស្ម៉ាន់ធាតដែលធ្វើចលនាទៅបាយកាសមានល័យថាធាតដែលធ្វើចលនាទៅបាយកាសហើយកន្លែងដែលស្តុកសំខាន់ជាងគេគឺដីរបស់យើងដែលស្តុកនៅវត្តមានអីផ្សេងផ្សេងនៅភិវៈអីផ្សេងផ្សេងដែលបញ្ចេញនៅអូស្ម៉ាន់ក៏ដូចជាធាតអីផ្សេងទៅក្នុងបាយកាសហើយនឹងតតុងជាមួយនឹងកំទីកំណោផងផងដែរបាទ អញ្ចឹងនៅក្នុងស ্লাই មួយនេះគឺយើងបង្ហាញអំពីនិយមន័យហើយនិងវត្តនៃជីវៈភ وق គីមីផងដែរអញ្ចឹងប្រយ័ត្នស្គាល់អីគេទៅជីវៈអឺជីវៈភ وق គីមីហើយជីវៈភ وق គីមីនអីគេខ្លះអញ្ចឹងឲ្យតាជីវ័តនៅលើភពផែនដីរបស់យើងមិនថាជីវ័តទឹកឃើញទេវត្តទឹកនៅលើភពផែនដីរបស់យើងក៏មានវត្តផូស្វ័រក៏មានវត្តកាបូនក៏មានវត្តអុកស៊ីសែនក៏មានសត្វតែវត្តអញ្ចឹងនៅក្នុងវីដេអូមួយនេះលោកគ្រូនៅបង្ហាញអំពីវត្តនីមួយៗដើម្បីមកបង្ហាញបងប្អូនទាំងអស់គ្នាបាទ ឥឡូវបងប្អូនបងប្អូនអាចក្លេកមើលរូបភាពមួយផ្ទាំងនេះបានដែលលោកគ្រូបង្ហាញអំពីវត្តជីវៈភពគុកគីមីដែលនិយាយអំពីទំនាក់ទំនងរវាងភិវៈមានជីវិតបាទចុះបងប្អូនទាំងនេះឃើញទេអំពីជីវៈមានជីវិតដែលរស់នៅលើភពផែនដីរបស់យើងហើយមានទំនាក់ទំនងជាមួយនឹងភិវៈអត់ជីវិតដែលបង្កើតបានទៅជាបរិយាកាសបាទបង្កើតបានទៅជាបរិយាកាសភពផែនដីរបស់យើងណាបាទអញ្ចឹង នេះគឺជាការបង្ហាញនៃវត្ថុមានិសំណួរទី1បង្ហាញផងប៉ុនបងប្អូនទាំងអស់គ្នាឥឡូវយើងចូលដល់សំណួរទី2វិញម្ដងបាទសំណួរទី2គឺសួរថាតើអុកស៊ីសែនជួយអ្វីខ្លះដល់ភពផែនដីយើងដឹងហើយថាយើងអាចរស់នៅបានដោយសារតែវត្ថុមានរបស់អុកស៊ីសែនបាទហើយយើងសួរថាតើអុកស៊ីសែននឹងជួយអីគេខ្លះមកលើភពផែនដីរបស់យើងតែយើងអាចរកឃើញវត្តអុកស៊ីសែននៅកន្លែងណាខ្លះនៃ phop phan dai របស់យើងអញ្ចឹងបងប្អូនទាំងអស់គ្នាសាកចូលរួមឆ្លៅឲ្យគ្នាជាមួយលោកគ្រូមើថាតើតើតយើងជាមួយនឹងអុកស៊ីសែនជួយឲ្យគេខ្លះមកលើ phop phan dai របស់យើងហើយយើងជាភវិវៈមានជីវិតត្រូវការអុកស៊ីសែនយ៉ាងដូចម្ដេចហើយតើយើងអាចរកឃើញអំពីវត្តនៃអុកស៊ីសែននៅកន្លែងណាខ្លះនៃ phop phan dai របស់យើងក្នុងវីដេអូមួយនេះស្រាយចម្ងល់ជូនបងប្អូនទាំងអស់គ្នា វ <laughs> ត្ត <laughs> អុកស៊ីសែនគឺជាវត្តមួយដែលគ្មានទីបញ្ជាពីមេណេបបងប្អូនទាំងអស់គ្នាហើយក៏ជាវត្តមួយនៅក្នុងចំណោមវត្តផ្សេងៗទៀតនៅក្នុងវត្តជីវៈភគពគីមីផងដែរដែលពិពណ៌នាអំពីចលនាឬក៏ដំណើរការនៃអុកស៊ីសែននៅក្នុងអាងស្តុកសំខាន់សំខាន់3មានអ្វីគេខ្លះទីមួយគឺតាក់ទងជាមួយនឹងបរិយាកាសមានល័យថានៅក្នុងខ្ចោររបស់យើងនៅក្នុងម្ដងអាកាសរចលរបស់យើងហ្នឹងគឺផ្ទុកទៅដោយឧស្ម័នអុកស៊ីសែនដែលអាចត្រូវត្រង់ពីវៈមានជីវរុណនៅបាន មណ្ឌលជីវៈមណ្ឌលជីវៈនោះមានអីគេមានដូចជាស្ថានប្រព័ន្ធនៅលើភពផាន់នៃរបស់យើងបាទណាមាននៅក្នុងទឹកមាននៅលើនៅលើដីរបស់យើងហើយនឹងនៅក្នុងបរិយាកាសរបស់យើងមណ្ឌលសិលាមានឥទ្ធិពលនៅក្នុងសពផាន់ដីរបស់យើងក៏មានផ្ទុកនៅសារគេហៅថាអវត្តមាននៃអុកស៊ីហ្សែនផងដែរបាទ ហើយកត្តាសំខាន់នៃអុកស៊ីសែនមានអីគេគឺរាក់ស្មីសម្យោគរាក់ស្មីសម្យោគគឺជាផ្នែកមួយនៃយើងដឹងហៅថារុក្ខជាតិគឺធ្វើរាក់ស្មីសម្យោគដែលបញ្ចេញនៅវត្តមានអុកស៊ីសែននៅក្នុងបរិយាកាសរបស់យើង ចំណែកកត្តាសំខាន់នៃអុកស៊ីសែនគឺជាសមីសម្យោគដែលធានារ៉មរងដល់បាយកាសក្នុងជីវិតនៅលើភពផាន់ដីរបស់យើងណាអញ្ចឹងលោកគ្រូបញ្ជាក់បងប្អូនម្ដងទៀតម្ដងហើយម្ដងទៀតថាវត្តអុកស៊ីសែនអុកស៊ីសែនក៏វាមានវត្តរបស់វានៅក្នុងតាតងជាមួយនឹងវត្តជីវៈព្រោះគីមីដែរដែលវានិយាយអំពីចលនាឬក៏ដំណើរការនៃអុកស៊ីសែននៅក្នុងអាងមានន័យថានៅក្នុង តើតទៅជាមួយនឹងមុខພັນ៣របស់យើងនៅក្នុងតំបន់សំខាន់សំខាន់ដូចជាទី1គឺនៅក្នុងបាយអាកាសទី2គឺនៅក្នុងម្ដងជីវៈនិងទី3គឺតទៅជាមួយនឹងម្ដងសិសិឡាបាទអញ្ចឹងនេះគឺជាសំណួរទី2ដែលលោកគ្រូបានលើកយកមកបង្ហាញបងប្អូនទាំងអស់គ្នាអំពីបន្ទាប់ពីវត្តជីវៈពុគគីមីយើងមកស្គាល់អំពីវត្តមួយទៀតហៅគឺតទៅជាមួយនឹងវត្តអុកស៊ីអុកស៊ីសែនអញ្ចឹងយើងអាចកាត់ផ្តាច់ពីអុកស៊ីសែនបានទេអញ្ចឹង បាទសិនបាទអុកស៊ីសែនមិនមែនជីវវត្តដែលវាធ្វើការវល់ចុះឡើងចុះឡើងបង្កើតបានទីជាអុកស៊ីសែនឲ្យយើងសម្រាប់ការរស់នៅបានទេយើងក៏អាចរស់នៅបានបានដូចគ្នាដែរបាទឥឡូវយើងពីពពណ៌នេះអំពីវត្តអុកស៊ីសែននៅក្នុងម៉ូឌុលជីវៈនៃភពផែនដីរបស់យើងវិញម្ដងយើងនឹងហៅថា តែត້ອງជាមួយនឹងវត្ថុមានអុកស៊ីសែនដែលយើងមាននៅលើភពផានអេរបស់យើងនៅក្នុងកាហៅថាអានស្តុកទៅ3មានបាយការៈមានម៉ូដែលជីវៈក៏ដូចជាម៉ូដែលសិលាអញ្ចឹងលោកគ្រូបានលើកយកនៅម៉ូដែលមួយដើម្បីមកបង្ហាញបងប្អូនទាំងអស់គ្នាគឺម៉ូដែលជីវៈនៅភពផាននេះមាននេះម៉ូដែលជីវៈមានន័យថាម៉ូដែលដែលមានជីវិតណាជីវៈនឹងគឺជីវិតនឹងឯងបាទឥឡូវយើងកំឲ្យបងប្អូនទាំងអស់គ្នា ណ៎បែសង្កេតមើលតកទៅជាមួយនឹងសំណួរឬក៏ស្រ ாய் ចម្ងល់របស់បងប្អូនទាំងអស់គ្នាយើងក៏លើកទៅមើលចម្លើយទាំងអស់គ្នាថាតើវត្តមាននៃមនុស្សជីវៈតកទៅជាមួយនឹងវត្តអុកស៊ីសែនមានន័យគេខ្លះបាទគឺថាជីវៈភវិៈមានជីវិតទាំងអស់អញ្ចឹងភវិៈមានជីវិតទាំងអស់មានអីគេមនុស្សសត្វនិងរុក្ខជាតិដែលរកបានរៀបរាប់ការពីសំណួរមុននឹងឯងបាទភវិៈមានជីវិតទាំងអស់នៅលើភពផែនដីរបស់យើងត្រូវការវត្តមាននៃអុកស៊ីសែនជាចាំបាច់ហើយសម្រាប់ ការប្រើប្រាស់នៅក្នុងដំណើការមួយដើម្បីបង្កើតនៅធម្មពលនិងកោសិកាសម្ប័យតែយើងក៏ត្រូវការវត្តមាននៃអុកស៊ីសែនដែរដើម្បីមកបំពេញនៅតំណក់ដង្ហើមសម្រាប់ការរស់នៅសម្រាប់ការដឹកដង្ហើមរបស់យើងដូចគ្នាហើយរੂគជាតត្រូវការវត្តមាននៃអុកស៊ីសែនសម្រាប់ការលូតលាស់របស់វាក្នុងបង្កើតនៅកោសិកាសម្រាប់ការបែររស់រៀនមានជីវិតរបស់វាសัตว์ក៏ដូចគ្នាដែរត្រូវការធម្មពលត្រូវការនៅរស្មីសម្យកដូចគ្នាសម្រាប់ការរស់រៀនមានជីវិតអញ្ចឹងការដែលធ្វើរស្មីសម្យក ពីភពវិមានជីវិតទៅនឹងភពអត់ជីវិតมันអាចកាត់ផ្តាច់ចេញពីគ្នាបានទេចំណែកឯទឹកវិញអ្នកទាំងអស់គ្នាដឹងហើយថាទឹកគឺធ្វើចលនាអំពីបាយាកាសរបស់យើងធ្លាក់មកលើផ្ទៃផែនដីហើយក៏ទ្រលប់ទៅវិញនៅក្នុងវត្តវត្តទឹកវិញអញ្ចឹងនៅក្នុងសំណួរបន្តបន្ទាប់ទៀតលោកគ្រូនឹងបញ្បង្ហាញបបបទៅអ្នកនាងអំពីវត្តវត្តទឹកបាទអញ្ចឹងគេបានបកស្រាយយើងថាទឹកគឺធ្វើចលនាទឹកគឺធ្វើចលនាអំពីបាយាកាសដែលធ្លាក់មកលើផ្ទៃផែនដីរបស់យើងហើយទ្រលប់ បាទត្រឡប់ទៅក្នុងវត្តទឹកវិញអេអុកស៊ីសែនយើងក៏មានវត្តដែលឆ្លងកាត់អំពីបាយការៈដូចគ្នាដែរគឺទៅមកទៅមកអំពីដំណើរការរបស់វាហើយនៅក្នុងនោះដែរគេថាឫគាជាតិគឺជាការសម្គាល់មួយនៃការចាប់ផ្ដើមនៃវត្តមានអុកស៊ីសែនហើយឫគាជាតិបានប្រាប់ប្រាប់ពលឺព្រះអាទិត្យដើម្បីបំលែងកាបូនីកាបូនឌីអុកស៊ីតឲ្យនឹងទឹកទៅជាក្លុយស៊ីតហើយនឹងអុកស៊ីសែននៅក្នុងលំដាប់មួយដែលយើងហៅថារយៈស្មីសំយសមយុគអញ្ចឹង គេបាននិយាយអំពីការចាប់ផ្ដើមនៃវត្តមានអុកស៊ីសែនតាមរយៈការធ្វើរាក់ស្និទ្ធសម្យករបស់រុគជាតិតទៅជំនួសនឹងការកៅកាត់ភពផាន់ដៃរបស់យើងតាំងពី4600លីឆ្នាំមុនក៏ដូចគ្នាដែរថា យើងអត់តទៅជាមួយនឹងជីវិតរបស់យើងក៏កាត់ប្រហែលជាខ្ទង់3000លានឆ្នាំមុនបាទដែលនិយាយអំពីវត្ថុមានអុកស៊ីសែនតាមរយៈការធ្វើរកស្និទ្ធសម្យករបស់រុក្ខជាតិប្រូតេស្ដែលមាននៅក្នុងផ្ទៃទឹកបាទដែលបង្កើតវត្ថុមានអុកស៊ីសែនមកលើផ្ទៃផែនដីរបស់យើងបង្កើតបានទៅជាគេហៅថាគេហៅថាអ៊ូស្ម៉ាន់អូសូនដែលបង្កើតបានទៅជាសតប់អូសូនដែលការពារភពផែនដីរបស់យើងក៏ដូចជាវត្ថុមានរបស់អុកស៊ីសែននៅលើភពផែនដីផងដែរណាបាទអញ្ចឹងបើជាក់បងម្ដងហើយម្ដងទៀតអំពីវត្ថុមាន phophanday របស់យើងប្រយ័ត្នដល់ថា phophanday ត定ជាមួយនឹងវត្តមាន oxygen នៅលើ phophanday ក៏កើតតាំងពីពេលណាមកហើយវាជួយយើងឲ្យគេខ្លះបាទឥឡូវយើងចូលដល់អានេះត定ជាមួយនឹងរូបភាពបាទយល់ដឹងថាវត្តសັດក៏ដូចជាត定ជាមួយនឹងរុក្ខជាតិគឺវាបញ្ចេញនៅអូស្មានកាបូនិក ហើយវាបំលែងហើយវាបំលែងតက်ទៅជាមួយនឹងអ៊ូស្មានកាបូនិកនឹងទឹកនឹងវាបង្កើតបានទៅជាក្លុយស៊ីតហើយក្លុយស៊ីតនឹងវាបង្កើតបានទៅជាវត្តមានអុកស៊ីសែនតាមរយៈការធ្វើរស្មីសម្យកនៃពលືរបស់ព្រះអាទិត្យណាអញ្ចឹងវាក៏បង្កើតបានទៅជាវត្តដូចគ្នាដែរបាទណាអាហ្នឹងគេហៅថាវត្តអុកស៊ីសែនតက်ទៅជាមួយនឹងសំណួរមួយទៀតគេសួរថាតើ យើងអាចរកឃើញកាបូននិងវត្តកាបូននៅកន្លែងណាខ្លះនៃផែនភពផែនដីរបស់យើងអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានដឹងអំពីវត្តនៃអុកស៊ីហ្សែនឥឡូវយើងយើងពីវត្តកាបូនវិញម្ដងថាតើវត្តកាបូននៅកន្លែងណាខ្លះនៃភពផែនដីរបស់យើងហើយបងប្អូនទាំងអស់គ្នាមានដឹងអត់ថាតើវត្តកាបូនដែលមាននៅលើភពផែនដីរបស់យើងវាស្ថិតនៅកន្លែងណាឬក៏ទីតាំងនៅណាខ្លះបាទ ជាឥឡូវយើងកម្លែកមើលអំពីវត្ថុមាននៃកាបោស្រាយចម្លោយវិញម្ដងតតើកាបោនគឺជាវត្តកាបោនស្ថិតនៅកន្លែងណាខ្លះនៃភពផែននៃភពផែនដីរបស់យើងបាទមកយើងនិយាយអំពីភពផែនដីរបស់យើងវត្ថុមាននៃអូស្មານផ្សេងផ្សេងច្រើនមែនតែនដែលមាននៅលើភពផែនដីរបស់យើងក្នុងនោះក៏មានកាបោនក៏ផងដែរអញ្ចឹងនៅលើភពផែនដី ដែលតទៅជាមួយនឹងកាបូនអសរីរាងអីទៅជាកាបូនអសរីរាងអញ្ចឹងអ៊ូស្មានកាបូនិកបាទអ៊ូស្មានកាបូនិកនឹងកាបូនសរីរាងបាទកាបូនអសរីរាងនៅក្នុងបាយអាកាសដែលតទៅជាមួយនឹងអ៊ូស្មានកាបូនិកដែលយើងហៅថា CO2 នឹងឯងនៅក្នុងមហាសមុទ្រដែលវារលីងនៅក្នុងទឹកឬក៏ជាផ្នែកមួយនៃសម្បកផែនដីរបស់យើងស្ថិតនៅក្នុងមណ្ឌលសិលាហើយកាបូនសរីរាងអញ្ចឹងអានេះគេបានបញ្ជាក់យើងឯណាថានៅលើផ្ទៃផែនដី កាបូនអាសរ័យរៀងមានន័យថាមានកាបូនអាសរ័យរៀងនិងកាបូនសរិរៀងចំណែកកាបូនអាសរ័យរៀងបាទយើងនិយាយពីកាបូនអាសរ័យរៀងវាមាននៅក្នុងបាយអាកាសមានន័យថាស្ថនៅក្នុងអ៊ូស្មានកាបូនិកហើយនៅក្នុងសមុទ្រដែលរលាយនៅក្នុងទឹកឬក៏ជាផ្នែកមួយនៃសព្ពផែនដីដែលស្ថនៅក្នុងមណ្ឌលសិលាអញ្ចឹងតរណាណាបាទនេះគឺត定ជាមួយនឹងកាបូនអាសរ័យរៀងចំណែកកាបូនសរិរៀងវិញកាបូនសរិរៀងយើងអាចរកឃើញ នៅក្នុងខ្លួននៃភិវៈមានជីវិតបាទមានអីគេខ្លះដោយបញ្ចេញនៅតាមទ្រឹស្ដីបំបីធាតនៅពេលដែលសាររៀបកាយស្លាប់ដូចជាតက်តងជាមួយនឹងរុក្ខជាតិក៏ដូចជាតက်តងជាមួយនឹងសัตว์ហើយយើងក៏ជាប្រភេទមួយដែលបំបីនៅពេលដែលយើងបាត់បង់ជីវិតឬក៏នៅពេលដែលសัตว์ងាប់ឬមួយក៏តက်តងជាមួយនឹងរុក្ខជាតិដែលវាបានបានងាប់នឹងឯង វាបានប umbai ធាតរបស់វាបានបញ្ចេញនៅ carbon ទៅក្នុងបរិយាកាសរបស់យើងអញ្ចឹងប្រយ័ត្នគេសួរថា carbon មាននៅណាខ្លះបាទហើយវាមាននៅក្នុងភក់ល្បាប់ដែលតាមរយៈការប umbai ធាតតាមរយៈពេលខ្លីនិងកំណត់កំណត់ខ្ជុំថ្មផងដែរអញ្ចឹងកំណត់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 ខ្ជុំថ្មនោះក៏វាក៏កើតអំពីនៃសារពាងកាយដែលយើងបានបាត់បង់ជីវិតដែលវាកប់នៅក្នុងភក់បាទហើយនៅបានสมมตតាមរយៈការប umbai ធាត បាទតាមរយៈការបំផាយធាតរយៈពេលខ្លីនិងកំណត់កំណត់កម្រិតប្រេងផងដែរអញ្ចឹងខ្ញុំសូមបញ្ជាក់នៅក្នុងសំណួរតទៅជាមួយក្នុងវត្តកាបូនក៏ដូចជាយើងសួរថាតើយើងអាចរកឃើញកាបូននៅកន្លែងណាខ្លះនៅលើភពផែនដីរបស់យើងគឺមាននៅក្នុងបាយាកាសមាននៅក្នុងសមុទ្រមាននៅក្នុងសំបកផែនដីរបស់យើងក៏ដូចជាតាមរយៈនៃការស្លាប់បាទនៃការនិស្ស័តរបស់រុក្ខជាតិឯជាដើមដែលយើងនិយាយពីអសរីរាងកាបូនអសរីរាងហើយនិងកាបូនសរីរាងអញ្ចឹង បងប្អូនទាំងហើយបាទសង្ឃឹមថាបងប្អូនអោកគ្នាទស្សនាវីដេអូដែលលោកគ្រូបានបង្ហាយបងប្អូនទាំងគ្នានេះហើយគឺយកកាន់តែច្បាស់អំពីវត្តមាននៃកាបូននៅលើភពផែនដីរបស់យើងណាបាទឥឡូវយើងក៏លើកមើលអំពីរូបភាពទាំងអស់គ្នាដែលរូបភាពមួយនេះគឺនិយាយអំពីវត្តវត្តកាបូនបាទអញ្ចឹងវត្តកាបូនមានន័យថាគឺជាដំណើរដែលគ្មានទីបញ្ចប់ដែលនៅពេលដែលនៅក្នុងបរិយាកាសរបស់យើងដែលមានតទៅជាមួយនឹងអ៊ូស្មានកាបូនិក តែមាននៅក្នុងបរិយាកាសអញ្ចឹងនៅពេលដែលវា ﬂ ៀងធ្លាក់មកវាក៏មាននៅក្នុងទឹកសមុទ្របាទហើយនៅពេលដែលរុក្ខជាតិឬក៏នៅពេលដែលសត្វសត្វដែលវាងាប់ទៅនោះគឺវាបានប្រភាយនៅកាបូនឬក៏មនុស្សយើងនៅពេលដែលយើងស្លាប់នោះក៏វាបញ្ចេញកាបូនផងដែរដូច្នេះខ្ជងថ្មដែលកប់ទៅក្នុងភក់ក៏ជាផ្នែកមួយដែលបញ្ចេញនៅកាបូនហើយតាមរយៈសត្វហើយនៅរុក្ខជាតិដែលវាដုတ်ដង្ហើមមីក្រូសារពាងកាយដែលវាបញ្ចេញនៅគេហៅថា អឺមានន័យថាដូចជាតកទៅជាមួយក្រូសាទៅពីកានៅក្នុងដីអីហ្នឹងក៏សុទ្ធតែបញ្ចេញនៅកាបូននៅក្នុងបរិយាកាសរបស់យើងហើយនឹងតាមរយៈការបំផៃសាក់សប់បាទតែបញ្ចេញកាបូនទៅក្នុងបរិយាកាសរបស់យើងបាទហើយដូច្នេះថាចំហេដែរបង្កឡើងដោយសកម្មភាពមនុស្សនិងធម្មជាតិក៏ជាប្រភេទមួយដែលបញ្ចេញទៅក្នុងបរិយាកាសដែលបញ្ចេញនៅកាបូនកាបូនផងដែរបាទហើយដូច្នេះថាសํานักបាទសํานักនៃការចាក់បង្កនៅកម្បោរ process phase 1នៃការបំភាញនៅអ៊ូស្មានកាបូនិចទៅក្នុងបាយអាកាសអញ្ចឹងគ្រប់រូបភាពទាំងអស់មិនថាតទៅជាមួយនឹងអឺតទៅជាមួយនឹងភិវៈអតិជីវិតឬក៏ភិវៈមានជីវិតទេវាសុទ្ធតែជារូបជាសកម្មភាពមួយដែលចូលរួមដែលបញ្ចេញនៅកាបូនទៅក្នុងបាយអាកាសរបស់យើងផងដែរបាទអញ្ចឹងនេះគឺជារូបភាពដែលជំនួយបងប្អូនទាំងអស់គ្នាសម្រាប់ការ អឺចំណុចទៅលើតទៅជាមួយនឹងទ្រឹស្ដីដែលយើងនិយាយអំពីវត្តកាបោនអំពីវត្តកាបោនមានន័យថាវត្តកាបោនតទៅជាមួយនឹងកាបោនអសរីរាងហើយនិងកាបោនអអសរីរាងប្រយ័ត្នដល់ថាកាបោនសរីរាងកាបោនអសរីរាងមាននៅឯណាខ្លះនៅក្នុងបោកផែនដីរបស់យើងបាទឥឡូវយើងចាក់ចែងពីសំណួរទី4យើងចូលទៅដល់សំណួរទី5វិញម្ដងតទៅជាមួយនឹងវត្តវត្តតឹកបងប្អូនទាំងអស់គ្នាប្រហែលជាធ្លាប់ដឹងអំពីវត្ថុមានន័យវត្តតឹកហើយ ដែលយើងសិក្សាតាំងពីឆ្នាំទីបាទទី9មកបាទហើយឥឡូវទី12យើងក៏បានចែកគ្នាតទៅជាមួយនឹងវត្តទឹកហើយនឹងដំណើរការនៃនៃវត្តទឹកតាមទៀតផងឥឡូវយើងចូលទៅដល់វត្តចម្លោយវិញម្ដងនៃការបោសឆាយចម្លោយថាតើវត្តទឹកឬក៏តទៅជាមួយដំណើរការនៃវត្តទឹកមានអីគេខ្លះវត្តទឹកមានន័យថាគឺជាទឹកដែលមាននៅលើផ្ទៃភ្នែករបស់យើងដែលមានចំនួនកំណត់ហើយធ្វើចលនាអត់ឈប់ឈរដោយគ្មានការចាប់ដ ائم និង ទីបញ្ចប់អញ្ចឹងវត្តទឹកមានន័យថាគឺជាចលនាមួយដែលគ្មានទីបញ្ចប់ទេព្រោះរសាតែបើយើងនិយាយពីភវិមានជីវិតទាំងអស់ត្រូវការទឹកជាចាំបាច់អញ្ចឹងបើទឹកគ្មានចលនាឬក៏វាមានលំនឹងហើយវាមានវត្តជីវិតរបស់វាទេឬក៏វាមានវត្តក្នុងការធ្វើដំណើរវិលជុំរបស់វាទេយើងក៏មិនអាចមានទឹកក្នុងការប្រើប្រាស់រហូតដល់សប្តាហ៍បានដែរប៉ុន្តែដោយសារតែវត្តទឹកនឹងឯង តែធូរឲ្យពីវៈមានជីវិតអាចរស់រៀនមានជីវិតបានអញ្ចឹងសរុបមកវត្តទឹកគឺជាចលនាអត់ឈប់ឈរដែលគ្មានការមានថាគ្មានការចាប់ផ្ដើមហើយក៏គ្មានទីបញ្ចប់ផងដែរបាទឥឡូវយើងចូលដល់អំពីដំណើរការនៃវត្តទឹកវិញម្ដងថាតើវត្តទឹកមានដំណើរការនៃការឆ្លងកាត់របស់វាយ៉ាងយ៉ាងដូចម្ដេចតើតើជាមួយនឹងវត្តទឹក ពត៌កគឺកាលានៅក្នុង3ដំណាក់កាលដែលដំណាក់កាលទី1យើងយើង២រំហួតដំណាក់កាលទី2យើងយើង២កំណត់ជីញើដំណាក់កាលទី3យើងយើង២កំណត់អាអាកាសរំហួតគឺនៅពេលដែលមានមានន័យថាប្រភពទឹកដែលមាននៅលើភពផាន់នៃរបស់យើងដូចជាសមុទ្រដូចជាមហាសមុទ្រដូចជាស្ទឹងបឹងបួរឬកុំមណ្ឌលទឹកដែលជាប្រភពទឹកនៅលើភពផាន់នៃរបស់យើងបាទត្រូវបានរំហួតដោយសារតែមានន័យថាតាមរយៈការដុតកម្ដៅរបស់ព្រះអាទិត្យដែលបង្កើតបានទៅជា ធ្វើឲ្យទឹកនឹងរំហូតបង្កើតបានទីជាអីគេចំហាយទឹកតាមរយៈກຳដៅនៃនៃព្រះអាទិត្យបាទហើយនៅពេលដែលចំហាយទឹកនៅក្នុងបៃអាកាសរបស់យើងណាចំហាយទឹកតាមរយៈរំហូតនៅពន្លឺរបស់ព្រះអាទិត្យនឹងឯងវាបានអ ндай ទៅក្នុងបៃអាកាសរបស់យើងវាបង្កើតបានទីជាវាកកបានទីជាញើសបង្កើតបានទីជាពោពោកដែលយើងហៅថាកំណក់ជាញើស បាទហើយនៅពេលដែលវាបង្កើតបានជាពពកហើយកំណត់ជិញញើនឹងក៏កាន់តែច្រើឡើងឆ្លားឡើងឬក៏មានថាចំហាយទឹកបង្កើតបានជាញើនឹងឆ្លားឡើងឆ្លားឡើងវាបង្កើតបានទៅជាកហើយថានៅបង្កើតយ៉ាងជាពពកហើយនៅពេលដែលពពកនឹងវាកើតញើកាន់តែច្រើនហើយវាកាន់តែធ្ងន់បាទវានៅពេលដែលវាកាន់តែធ្ងន់វាក៏ធាក់មកលើផ្ទៃផែនដីរបស់យើងជាតម្រងជាជំរងទឹកភ្លៀងដែលតម្រងទឹកភ្លៀងមានឆ្ល ாய் មែនតើដូចជាតម្រង ទឹកភ្លៀងជាតម្រង апреl ជាតម្រងតកោជាតម្រងតម្រងតកោសម្លៃជាដើមតែធ្លាក់មកលឺផ្ទៃផាន់ដៃរបស់យើងតែធ្លាក់ចូលទៅក្នុងស្ទឹងធ្លាក់ចូលទៅក្នុងបောင်းធ្លាក់ចូលទៅក្នុងប្រភពទឹកផ្សេងផ្សេងបាទដែលយើងឃើញថាដែលធ្លាក់មកលឺផ្ទៃផាន់ដៃរបស់យើងអញ្ចឹងដំណើរការ ໃນត定ជាមួយក្នុងក្រុមហួតដំណើរការនៃកំណត់ជីញើដំណើរការនៃកំណត់ជីអាកាសដែលវាបង្កើតបានទៅជាវត្តមួយនៅលើភពផានៃរបស់យើងដែលធ្វើឲ្យយើងទទួលបានមានថាមានទឹកក្នុងការប្រើប្រាស់នៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងហើយភិវៈមានជីវិតឬជាភិវៈមានដូចជាមនុស្សសត្វនិងរូបជាតិធ្វើការនៃទឹកជាចាំបាច់សម្រាប់ការរស់នៅនៅលើភពផានៃរបស់យើងបាទឥឡូវយើងក៏លើកមើលអំពីការសិក្សាទៅលើ បាទតទៅជាមួយនឹងរូបភាពវិញម្ដងអញ្ចឹងវត្តទឹកគឺជាចលនាដែលគ្មានការចាប់ផ្ដើមហើយក៏គ្មានទីបញ្ចប់ដែរអញ្ចឹងលោកខ្ញុំចាប់ផ្ដើមពីតទៅជាមួយនឹងការដတ်កម្ដៅរបស់ព្រះអគ្គិតវិញម្ដងបាទប្របអរដល់នេះអាចឃើញអឺចាប់ពីកន្លែងនោះទៅអញ្ចឹងទៅពេលដែរព្រះអគ្គិត បាទនៅពេលដែលព្រះអត្តិតដកគម្ដៅវាធ្វើឲ្យផ្ទៃទឹកសម្មត់ឬក៏ផ្ទៃទឹកតលិឬក៏ប្រភពទឹកនៅលើភពផែនដីរបស់យើងត្រូវទទួលបាននៃការរំហូតរំហូតទៅបាយាកាសដែលហៅថាជាទ្រង់នៅចំហាយទឹកនៅពេលដែលចំហាយទឹកបាទចំហាយទឹកហ្នឹងកាន់តែឆ្លារឡាងឆ្លារឡាបង្កើតបានទៅជាកំណក់ញើកំណក់ញើហ្នឹងបង្កើតបានទៅជាបណ្ដុំឆ្លារឡាឆ្លារឡាបង្កើតបានទៅជាពពកហើយនៅពេលដែលពពក កាន់តែមានន័យថានៅពេលដែលកំណော့ញើកាន់តែច្រើនបង្កើតបានទីចំណော့អាកាសបពោងនឹងឯងហើយបពោងនឹងធ្លាក់មកលើផ្ទៃផែនដីរបស់យើងវិញជាតម្រងទឹកភ្លៀងជាតម្រងព្រិលជាតម្រងតកក់សម្លៃជាតម្រងតកក់ឲ្យជាដើមធ្លាក់មកលើផ្ទៃផែនដីរបស់យើងចូលទៅក្នុងស្ទឹងចូលក្នុងតាឡេហើយនៅពេលដែលទឹកស្ទឹងទឹកតាឡេទទួលរងនៅការដកកម្ដៅពីព្រះអាទិត្យវាដកកម្ដៅបង្កើតបានជាចំហាយទឹកកំណော့ញើ បកកាន់បានជាពពកឆ្អែតទឹកហើយក៏វាថ្កមកលើផ្ទៃផែនដីរបស់យើងបង្កើតបានជាជីវ័តមួយដែលយើងហៅថាវត្តទឹកនៅលើភពផែនដីរបស់យើងបាទអញ្ចឹងអឺតាមរយៈនៃការបង្ហាញអំពីតតទៅជាមួយនឹងសំណួរឲ្យលោកគ្រូលើកយក5សំណួរមកបង្ហាញបងប្អូនទាំងអស់គ្នាតតទៅជាមួយនឹងមេរៀនទី1តតទៅជាមួយនឹងវត្តជីវៈពុគគីមីនៅក្នុងចម្ពោះបាទទី4បាទបើបង្ហាញបងប្អូនទាំងអស់គ្នាអំពីវត្តឲ្យគេខ្លះមែនបងប្អូនហើយមានចាំអត់ តើតឹងជាមួយនឹងវត្តជីវៈពុះគប់គីមីវត្តអុកសវត្តអុកស៊ីហ្សែនវត្តកាបូនហើយនឹងមួយទៀតគឺតើតឹងជាមួយនឹងវត្តទឹកមើលបងប្អូនទាំងអស់គ្នាអញ្ចឹងនៅលើភពផានដារបស់យើងសរុបមកវិញតើតឹងជាមួយនឹងវត្តជីវៈពុះគប់គីមីមានឯកខ្លះមានដូចជាវត្តទឹកវត្តផូស្វ័រវត្តកាបូនវត្តអុកស៊ីហ្សែនអេជាដើមណាអញ្ចឹងបន្តពីបងប្អូនទាំងអស់គ្នាបានទស្សនាក៏ដូចជាតាមដានរកសំណួររាយទីបានបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមួយនេះក៏ដូចជាអឺ តាមដានស្ដាប់ក៏ដូចជាស្វែងរកចម្លើយក៏ដូចជាចូលរួមឆ្លើយទាំងអស់គ្នាលោកគ្រូសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយសូមអរគុណ